ម៉ាសាសុបឆេប 55មាន 4 ខ្នាតសម្រាប់ជ្រើសរើសដូចជា 15 ក្រាម 200 ក្រាម 400 ក្រាមនិង 800 ក្រាមសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍សង្កត់ធ្ងន់ចំថាគ្រប់មន្ត្រីប៉ូលីសដែលមានតួនាទីចាប់ពីអគ្គនាយកដ្ឋានចុះគឺមិនទុកឲ្យនរណាម្នាក់មិនបានរៀនសូត្រវិជ្ជាជីវៈនគរបាលនោះទេហើយបើនរណាម្នាក់មិនព្រមរៀនសូត្រនោះសូមដើរចេញពីនគរបាលសម្ដេចក្រឡ